ចាសូមគោរពនឹងជម្រាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានចាក់ក្តៅក្តៅតែម្ដងដែលតាក់ទងទៅនឹងទីបំផុតលោកអុកញ៉ាលេងនវត្រារោគដំណោះស្រាយបានហើយចំពោះចំនួននៅឯប្រលានយន្តហោះនោះដោយវិធីត្រជាក់បំផុតចាសចង់ដឹងថាលោកអុកញ៉ាលេងនវត្រាប្រើវិធីសាស្ត្រអ្វីនោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំខ្ញុំពេញសូមរំលឹកឡើងវិញថាប្រិមិត្តជ្រាបច្បាស់រួចមកហើយអំពីចំនួនរវាងក្រុមសិល្បករខ្មែរនិងលោកអុកញ៉ាលេងនវត្រាគឺជារឿងរ៉ាវដែលបងប្អូនអ្នកលេងបណ្ដាញសង្គមកំពុងតែតាមដានយ៉ាងខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃនិងមតិពីបងប្អូនសិល្បករនិងអ្នកលេងសង្គម Facebook ជាច្រើនផងដែរហើយចំនួនរវាងក្រុមពលករនិងក្រុមតារានិងអុកញ៉ាចំពោះការថតវីដេអូរួមលេងក្នុងប្រលានយន្តហោះម៉ាឡេស៊ីចំពោះការប្តឹងនេះដែរយ៉ាងណាមិញនេះថ្ងៃនេះផងដែរយោងតាមគណនី Facebook លោកអុកញ៉ាលេងនវត្រាបានបង្ហោះសារមួយថាដើម្បីបញ្ចប់រឿងការចោទប្រកាន់គ្នាខ្ញុំគិតថាការរួមនៅប្រលានម៉ាឡេស៊ីជាដើមហេតុដូច្នេះខ្ញុំបានស្នើសូមឲ្យបងហេងឡុងសូមបញ្ចប់រឿងត្រឹមប៉ុណ្ណឹងសូមគំមានការប្តឹងបន្តវិញឆ្ងាយអីហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងយោគយល់ដល់ការគោរពស្រឡាញ់ពីខ្ញុំហើយការរួមរបស់ក្មេងៗនៅប្រលានយន្តហោះមិនមែនជាអ្នកសិល្បៈទេតែយើងខ្ញុំនឹងទុកជាកំហុសឆ្គងបទពិសោធន៍ក្នុងការកែតម្រូវចាសសូមអរគុណចានេះគឺជាការលើកឡើងរបស់លោកអុកញ៉ាលេងនវត្រាផងដែរតាក់ទងទៅនឹងការរួមលេងនៅឯប្រលានយន្តហោះនោះគាត់បានបញ្ជាក់ហើយថាមិនមែនជាក្រុមសិល្បៈតារានោះទេប៉ុន្តែលោកក៏សុំទោសចំនួនក្មេងៗហើយនឹងស្នើឲ្យលោកហេងឡុងបញ្ចប់ការប្តឹងផ្ដាល់ដើម្បីកុំឲ្យរឿងនេះកាន់តែវែងឆ្ងាយផងដែរចានេះគឺជាវិធីសាស្ត្រមួយដែលត្រជាក់បំផុតសង្ឃឹមថាចាអ្នកដែលបានឌីពុយខ្មែរនោះក៏មានការសុំទោសមកវិញផងដែរតាក់ទងទៅនឹងព័ត៌មានថ្ងៃនេះឈ្នាងខ្ញុំក្រនតែលើកយកមកបង្ហាញប៉ុណ្ណោះបើសិនជាមានមតិរិះគន់ក្នុងន័យស្ថាបនាអាចខមមិនបានចាស់សង្ឃឹមថារិះគន់នៅក្នុងចាស់សុជីវធម៌មួយផងដែរតាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្រៅក្រៅផ្លែៗហើយទាន់ហេតុការណ៍នោះសូមជួយចុច like share និង subscribe លើ channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពីពីសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលាចាសសូមគោរពនឹងជម្រាប